អាយុដមមករាប្រធានក្រុមប្រឹក្សាខេត្តនិងអាយុដមអធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសដាក់ឲ្យដំណើរការរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលស្រុកតលូសានជ័យនាព្រឹកថ្ងៃទី11ខែកុម្ភៈឆ្នាំ2020ដែលបានប្រារព្ធធ្វើនៅសាលាស្រុកដែលពិធីនេះក៏មានការចូលរួមរបស់សមាជិកក្រុមប្រឹក្សាខេត្តថ្នាក់ដឹកនាំបណ្ដាមន្ត្រីអង្គភាពកងកម្លាំងប្រដាប់អាវុធទាំង3មន្ត្រីសាលាស្រុកអញ្ញាធរឃុំភូមិនិងប្រជាការពារចំនួន350នាក់ផ្អែកតាមសេចក្តីសម្រេចលេខ180សសរកចអបចុះថ្ងៃទី31ខែមករាឆ្នាំ2020របស់គណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិនៃប្រការមួយត្រូវបានធ្វើសមាហរណកម្មបុគ្គលិកនិងរៀបចំមុខតំណែងគ្រប់គ្រងនៅក្នុងរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលសាលាស្រុកតលូសែនជ័យចំនួន16រូបនិងមាន10ការិយាល័យនិងអង្គភាពរួមមានការិយាល័យរដ្ឋបាលនិងហិរញ្ញវត្ថុមានមន្ត្រី5រូបអង្គភាពលັດតកម្មមានមន្ត្រី1រូបការិយាល័យគ្រប់គ្រងធនធានមនុស្សមានមន្ត្រី1រូបការិយាល័យផែនការនិងគមត្រឃុំមានមន្ត្រី3រូបការិយាល័យលេខាធិការក្រមប្រឹក្សាមានមន្ត្រី1រូបការិយាល័យត្រួតពិនិត្យផ្ទៃក្នុងមានមន្ត្រី1រូបការិយាល័យរៀបចំដែនដីនគរូបនីយកម្មសំណង់និងភូមិបាលមានមន្ត្រី1រូបការិយាល័យនីតិកម្មនិងសម្រាប់សម្រួលវិវាទមូលដ្ឋានមានមន្ត្រី1រូបការិយាល័យសង្គមគិច្ចនិងសុខមាលភាពសង្គមមានមន្ត្រី1រូបនិងការិយាល័យច្រកចេញចូលតែមួយមានមន្ត្រី1រូបអាយដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តបានថ្លែងថាការដាក់ឲ្យដំណើរការរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលស្រុកតលូសានជ័យនេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃការកែតម្រង់ប្រព័ន្ធគ្រប់គ្រងរដ្ឋបាលសាធារណៈនៅថ្នាក់ក្រោមជាតិសម្ដៅធានាដល់ការផ្ទេរសិទ្ធិផ្ទេរអំណាចផ្ទេរមុខងារនិងធនធានឲ្យទៅរដ្ឋបាលថ្នាក់ក្រោមជាតិដែលនៅកៀកជិតប្រជាពលរដ្ឋក្នុងការទទួលខុសត្រូវទាំងការងារគ្រប់គ្រងចាត់ចែងនឹងការប្រើប្រាស់សិទ្ធិអំណាចសម្រាប់ការផ្តល់សេវានិងការអភិវឌ្ឍមូលដ្ឋានឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពតម្លាភាពគណនេយ្យភាពបរិយាបន្ននិងសមធម៌សង្គមអាយដាមបានលើកឡើងទៀតថាផ្អែកលើបទពិសោធន៍និងលទ្ធផលជាវិជ្ជមានដែលសម្រេចបាននៅថ្នាក់ក្រោមជាតិនោះរាជរដ្ឋាភិបាលកម្ពុជាបានបដិញ្ញាចិត្តយ៉ាងមុតមមដើម្បីពង្រីកដំណើរការកំណែទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការគ្រប់រាជធានីខេត្តស្រុកក្រុងទូទាំងប្រទេសតាមរយៈការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញក្នុងបរិបទនៃការអនុវត្តគោលនយោបាយនេះមានគោលបំណងសំខាន់3រួមមាន1ពង្រឹងនិងពង្រីកលទ្ធិប្រជាធិបតេយ្យសេរីពហុបក2លើកកម្ពស់គុណភាពនិងប្រសិទ្ធភាពនៃការផ្តល់សេវាសាធារណៈឆ្លើយតបទៅនឹងតម្រូវការនៅតាមមូលដ្ឋាន3ចូលរួមនិងធ្វើជាម្ចាស់របស់ប្រជាពលរដ្ឋក្នុងការធ្វើសេចក្តីសម្រេចពាក់ព័ន្ធទៅនឹងការគ្រប់គ្រងដឹកនាំនិងការអភិវឌ្ឍមូលដ្ឋានអាយដាមបានថ្លែងថាដើម្បីសម្រេចបានជោគជ័យនៅរាល់កិច្ចការទាំងអស់នោះសូមឲ្យមន្ត្រីដែលបានប្រកាសចូលកាន់មុខតំណែងទាំងអស់ចាំបាច់ត្រូវខិតខំពង្រឹងស្មារតីសាមគ្គីឯកភាពផ្ទៃក្នុងបានល្អឈរលើមូលដ្ឋាននៃការលើកកម្ពស់ប្រសិទ្ធភាពការងារគោរពច្បាប់គោរពកូការពង្រឹងរបៀបរបបធ្វើការភាពជាម្ចាស់ក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួនសម្ដៅអភិវឌ្ឍមូលដ្ឋាននិងឆ្លើយតបចំពោះតម្រូវការរបស់ប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួន